ច្បាប់ទី9ឈ្នះដោយការធ្វើមិនមែនដោយការប្រកែកទេជ័យជំនះដែលអ្នកគិតថាបានទទួលពីការប្រកែកតបតតាមពិតជាជ័យជំនះដែលមិនសមនឹងតម្លៃឡើយព្រោះភាពខ្វែងគំនិតនិងអារម្មណ៍មួម៉ៅដែលអ្នកជំរុញនោះវាមិនមានភាពរឹងមាំនិងគង់វង្សយូរជាងការផ្លាស់ប្ដូរគំនិតយោបល់ទេដូច្នេះវាជាការល្អបើអ្នកធ្វើឲ្យអ្នកដទៃយល់ស្របនឹងអ្នកដោយមិនចាំបាច់ត្រូវនិយាយអ្វីដូច្នេះចូលបង្ហាញឲ្យឃើញពីការពិតជំនួសការអធិប្បាយបែកអូរហូរស្ទឹងក្នុងអាណាចក្រនៃអំណាចនេះអ្នកត្រូវរៀនវិនិច្ឆ័យសកម្មភាពរបស់អ្នកដោយពិចារណាផលប៉ះពាល់ដែលមានចំពោះបុគ្គលផ្សេងក្នុងរយៈពេលវែងព្រោះបញ្ហាក្នុងការពិសោធន៍ចំណុចសំខាន់ឬទទួលបានជ័យជំនះដោយការប្រកែកគឺជាចុងក្រោយអ្នកគ្មានផ្លូវជឿជាក់បានទេថាវាមានផលចំពោះអារម្មណ៍ឬគំនិតរបស់មនុស្សដែលអ្នកប្រកែកជាមួយយ៉ាងណាខ្លះពួកគេអាចនឹងបង្ហាញកាយវិការយល់ស្របជាមួយអ្នកតែក្នុងចិត្តរបស់ពួកគេអាចកំពុងប្រកែកនឹងអ្នកឬពេលខ្លះដែលអ្នកនិយាយចេញទៅវាក៏អាចនឹងបំផ្លាញអារម្មណ៍របស់ភាគីម្ខាងទៀតដោយអចេតនាព្រោះពាក្យសម្ដីនឹងត្រូវបានកាត់ន័យទៅតាមអារម្មណ៍មិននឹងណក្នុងចិត្តរបស់អ្នកស្ដាប់សូម្បីតែការប្រកែកដែលចាត់ទុកថាល្អបំផុតក៏គ្មានហេតុផលឬភស្តុតាងដែលច្បាស់លាស់ព្រោះមនុស្សយើងសុទ្ធតែមិនទុកចិត្តពាក្យសម្ដីដែលអាចរអិលដូចអន្ទង់យើងយល់ស្របជាមួយនរណាម្នាក់ហើយតែយើងអាចនឹងត្រឡប់ទៅធ្វើឬគិតតាមគំនិតចាស់របស់យើងដូចដើមក៏មានដូច្នេះចូលស្វែងយល់អំពីរឿងនេះពាក្យសម្ដីមានន័យតិចតួចណាស់គ្រប់គ្នាសុទ្ធតែដឹងថាក្នុងចំណោមការប្រកែកមនុស្សគ្រប់សុទ្ធតែព្យាយាមរកហេតុផលមកបញ្ជាក់គោលជំហររបស់ខ្លួនតើបរិយាកាសបែបនេះនឹងមានអ្នកណាបញ្ចុះបញ្ចូលចិត្តភាគីម្ខាងទៀតបានដែរឬទេសង្វើនឹងការបង្ហាញឲ្យឃើញពីការពិតទៅវិញទេដែលមានថាមពលនិងអត្ថន័យច្រើនជាង Christopher Warren បុរសជនជាតិអង់គ្លេសជាអ្នកនិពន្ធផ្នែកគណិតវិទ្យាតារាសាស្ត្ររូបវិទ្យានិងទស្សនវិទ្យាកំពុងពេលធ្វើការក្នុងអាជីពរបស់គាត់ក៏ទទួលបានការកោតសរសើរខ្លាំងបំផុតក្នុងប្រទេសអង់គ្លេសអតិថិជនរបស់អ្នកតែងសុំឲ្យគេធ្វើការបដូរទម្រង់ដែលមើលហើយដូចជាមិនអាចបង្កើតបានពិតប្រាកដតែគេមិនដែលប្រកែកឬបង្ហាញការមិនពេញចិត្តអ្វីទេព្រោះគេមានវិធីផ្សេងក្នុងការពិសោធន៍ធ្វើឲ្យឃើញថាអ្វីដែលគេបង្កើតឡើងនោះត្រឹមត្រូវហើយក្នុងឆ្នាំ1688 Warren បានបង្កើតអគារប្រជុំដ៏ស្រស់ស្អាតប្រណិតនៅទីក្រុង Westminster តែចៅហ្វាយក្រុងបែរជាមិនពេញចិត្តតាមពិតគេមានអារម្មណ៍ខ្វល់ខ្វាយច្រើនជាងគេប្រាប់ទៅ Warren ថាជាន់ទី2អាចមិនរឹងមាំល្អហើយអាចនឹងបាក់មកសង្កត់ជាន់ទី1ដែលជាកន្លែងធ្វើការរបស់គេទើបគេបញ្ជាឲ្យ Warren បន្ថែមសសរពីដើមដើម្បីទប់តែ Warren ដែលជាវិស្វករជំនាញដឹងច្បាស់ថាមិនចាំបាច់ទេហើយការបារម្ភរបស់ចៅហ្វាយក្រុងនេះជារឿងដែលគ្មានហេតុផលតែគេក៏ព្រមបន្ថែមសសរធ្វើឲ្យចៅហ្វាយក្រោយពេញចិត្តយ៉ាងខ្លាំងប៉ុន្មានឆ្នាំក្រោយមកកម្មករដែលធ្វើការនៅទីខ្ពស់ក៏បានមើលឃើញថាសសរអគារមិនបានខ្ពស់ទល់ពីដានទេតាមពិតគឺខុសទាំងពីរតែអ្នកទាំងពីរក៏បានធ្វើអ្វីដែលខ្លួនត្រូវការចៅហ្វាយក្រុងក៏ក្តៅចិត្តជាងមុនចំណែក Warren ក៏ដឹងច្បាស់ក្នុងចិត្តថាអ្វីដែលខ្លួនធ្វើគឺត្រឹមត្រូវហើយសរសេរដែរថានោះក៏មិនមានភាពចាំបាច់ដែរថាមពលនៃការបង្ហាញគំនិតរបស់អ្នកគឺធ្វើឲ្យភាគីម្ខាងទៀតមិនមានអារម្មណ៍ថាខ្លួនជាអ្នកទប់ទល់ដូច្នេះចូលអ្នកបើកចិត្តទទួលការបញ្ចុះបញ្ចូលចិត្តច្រើនជាងបើអ្នកអាចធ្វើឲ្យពួកគេជឿទាំងកាយនិងចិត្ត
អ្វីដែលអ្នកតាំងចិត្តនឹងមានធម៌ពលជាងការប្រកែកគ្នាទៅទៀតបើអ្នកត្រូវការអំណាចឬព្យាយាមរក្សាទុកវាចូលប្រើវិធីបញ្ឆិតបញ្ជៀងល្អជាងហើយជ្រើសរើសយុទ្ធសាស្ត្ររបស់អ្នកយ៉ាងល្អិតល្អន់តែប្រសិនបើការយល់ស្របឬមិនយល់ស្របរបស់ភាគីម្ខាងទៀតមិនមានសារៈសំខាន់ក្នុងរយៈពេលវែងឬពេលវេលានិងបទពិសោធន៍របស់ពួកគេធ្វើឲ្យពួកគេយល់ពីអ្វីដែលតាំងចិត្តបានដោយខ្លួនឯងវិធីល្អបំផុតគឺមិនចាំបាច់ចំណាយពេលពិសោធន៍ទេក្នុងកម្លាំងរបស់អ្នកហើយដើរចេញមកល្អជាងតួយ៉ាងពេលស្ដេចអាម៉ាស៊ីសបានដឹងពីលទ្ធផលការងាររបស់ព្រះអង្គហើយនិងបង្ហាញការពិតថាទេវរូបដែលប្រជាជនផ្ដល់ការគោរពខ្ពស់នៅទីនោះធ្លាប់ជាកន្លែងលាងជើងស្រោះទឹកមាត់និងក្អួតដាក់ពេលព្រះអង្គនៅជារាជសាមញ្ញជនសរុបមកវិធីនេះហើយទើបប្រជាជនអេស៊ីបនាំគ្នាគោរពនិងលើកតម្កើងទ្រង់ជាស្ដេចរបស់ពួកគេដូច្នេះចូរប្រើវិធីបញ្ឆិតបញ្ជៀងល្អជាងហើយជ្រើសរើសប្រើយុទ្ធសាស្ត្ររបស់អ្នកយ៉ាងល្អិតល្អន់ក្នុងយុគសម័យសៃមុនថូម៉ាស់គាត់ក៏ចាត់ទុកជាគ្រូពេទ្យដ៏អស្ចារ្យម្នាក់ខ្ញុំនៅចាំបានថាចៃដន្យបានជួបគាត់ម្ដងនៅផ្ទះរបស់អ្នកជំងឺអាសន្នរោគដែលគាត់កំពុងពិភាក្សាទាក់ទងអំពីវិធីព្យាបាលអ្នកជំងឺម្នាក់នោះថាមានវិធីមួយគឺត្រូវឲ្យខ្ញុំមានឱកាសនិយាយជាមួយអ្នកជំងឺម្នាក់នេះឲ្យបានញឹកញាប់ដើម្បីឲ្យអ្នកជំងឺបានមើលឃើញភាពស្រស់ស្រាយនៅលើមុខនិងគិតដល់តែរឿងដែលផ្ដល់ភាពរីករាយនិងភាពមានជីវិតជីវ៉ាដែលបង្ហាញលើមុខរបស់ខ្ញុំតែខ្ញុំនឹងអាចឆ្លងជំងឺនេះវិញក៏ថាបានច្បាប់ទី10ជំងឺឆ្លងជៀសវាងអ្វីដែលនាំទុក្ខនិងសំណាងអាក្រក់ពាក្យណែនាំអ្នកអាចមានគ្រោះថ្នាក់ដោយសារទុក្ខលំបាកដ៏គួរឲ្យអាណិតរបស់អ្នកផ្សេងពីព្រោះអារម្មណ៍អាចផ្ទេរទៅគ្នាបានដូចជាជំងឺឆ្លងដែរអ្នកអាចមានអារម្មណ៍ថាកំពុងជួយមនុស្សលង់ទឹកតែតាមពិតអ្នកអាចកំពុងលោតចូលទៅរកគ្រោះថ្នាក់ច្រើនជាងពេលខ្លះមនុស្សមានសំណាងអាក្រក់អាចនឹងនាំសំណាងអាក្រក់ដល់អ្នកក៏ថាបានដោយដែលគេទាញអ្នកចូលទៅគ្រោះថ្នាក់ជាមួយផ្លូវដែលល្អគួរនាំខ្លួនឯងទៅពាក់ព័ន្ធនឹងសេចក្តីសុខនិងសំណាងល្អជំនួសវិញគន្លឹះឆ្ពោះទៅរកអំណាចមនុស្សដែលសំណាងអាក្រក់ព្រោះគេមិនអាចគ្រប់គ្រងស្ថានភាពបានមិនទទួលបានជំនួយនិងការអាណិតអាសូរមានមនុស្សដែលមិនបានកើតមកសំណាងអាក្រក់ទេតែនាំរឿងដាក់ខ្លួនដោយសារធ្វើរឿងផ្សេងៗឬបង្កបញ្ហាឲ្យអ្នកដទៃជារឿងល្អខ្លាំងណាស់ប្រសិនបើយើងអាចទាញពួកគេឡើងមកផ្លាស់ប្ដូរសកម្មភាពរបស់ពួកគេតែមនុស្សភាគច្រើនមិនមែនបែបនោះទេព្រោះយើងដែលជាអ្នកជួយបែរជាត្រូវទទួលរងគ្រោះជំនួសហេតុផលងាយៗគឺមនុស្សយើងឆាប់មានប្រតិកម្មផ្នែកអារម្មណ៍ឬសូម្បីតែគំនិតរបស់មនុស្សដែលយើងជិតស្និទ្ធជាមួយចូលសាកពិចារណារឿងនេះក្នុងហ្គេមនៃអំណាចមនុស្សដែលអ្នកមានទំនាក់ទំនងជាមួយនឹងមានភាពសំខាន់ខ្លាំងហានិភ័យដែលកើតពីការពាក់ព័ន្ធជាមួយពួកឆ្លងជំងឺនេះគឺអ្នកនឹងខាតពេលវេលានិងថាមពលដ៏មានតម្លៃនៅលើការព្យាយាមដោះខ្លួនឯងឲ្យមានសេរីភាពក្រៅពីនេះការដែលចូលទៅពាក់ព័ន្ធនឹងមនុស្សទាំងនេះមានតែធ្វើឲ្យអ្នកផ្សេងមើលមកអ្នកក្នុងផ្លូវមិនល្អដូច្នេះចូលកុំវាយតម្លៃគ្រោះថ្នាក់នៃជំងឺកាចសាហាវសំណាងអាក្រក់ទាបពេកសម្រាប់ដំណោះស្រាយនៃបញ្ហានេះមានផ្លូវមួយគឺអ្នកត្រូវការពារមិនឲ្យជំងឺកាចឆ្លងមកអ្នកប៉ុន្តែទម្រាំមនុស្សយល់ពីបញ្ហាក៏ហួសពេលហើយតើអ្នកនឹងការពារខ្លួនឯងពីជំងឺកាចនេះដោយរបៀបណាចម្លើយគឺស្ថិតលើការវិនិច្ឆ័យមនុស្សថា
តាមមនុស្សអ្នកនោះមានឥទ្ធិពលចំពោះអ្នកផ្សេងយ៉ាងណាមិនមែនជាហេតុផលដែលគេលើកឡើងពេលមានបញ្ហាទេយើងអាចកំណត់មុខសញ្ញាជំងឺកាចសាហាវនេះបានដោយមើលលើសំណាងអាក្រក់ដែលពួកគេនាំដាក់ខ្លួនអតីតកាលស្មុគស្មាញរបស់ពួកគេប្រវត្តិទំនាក់ទំនងដ៏ជូរចត់របស់ពួកគេឬអាជីពការងារដែលមិននឹងណបើឃើញអ្នកណាមានគុណវិបត្តិទាំងនេះចូលចេះសង្កេតអារម្មណ៍មិនពេញចិត្តក្នុងក្រសែភ្នែករបស់ពួកគេដែលសំខាន់គឺគុំទៅអាណិតឬគុំនាំរឿងដាក់ខ្លួនដោយការជួយមនុស្សទាំងនោះព្រោះទោះជាយ៉ាងណាពួកជំងឺឆ្លងនេះមានថ្ងៃផ្លាស់ប្ដូរទេតែបើជំងឺឆ្លងក្នុងទស្សនៈមួយទៀតវាក៏មានចំណុចគួរឲ្យចាប់អារម្មណ៍ដូចគ្នាមនុស្សជាច្រើនអ្នកអាចនឹងដឹងហើយពោលគឺមានអ្នកខ្លះដែលរមែងមានក្តីសុខព្រោះភាពរីករាយក្នុងចិត្តពួកគេជាប្រភពនៃភាពរីករាយអ្នកគួរបង្កើតទំនាក់ទំនងជាមួយមនុស្សបែបនេះដើម្បីចែករំលែកភាពរុងរឿងដែលមនុស្សទាំងនេះទាញដាក់ខ្លួនអ្នកក៏អាចនាំយកគោលការណ៍នេះទៅប្រើដើម្បីឲ្យកើតភាពរីករាយនិងជោគជ័យច្រើនឡើងគុណសម្បត្តិវិជ្ជមានគ្រប់យ៉ាងអាចសម្រុកមករកយើងដូចជាឡាឡឺរ៉ង់ដែលទោះជាមានអត្តចរិតចម្លែកនិងគួរឲ្យខ្លាចតែមនុស្សភាគច្រើនចាត់ទុកថាគេជាមនុស្សមានសុជីវធម៌មានមន្តស្នេហ៍និងមានសន្តិបញ្ញាលើសជនជាតិបារាំងទូទៅតាមពិតនោះគេមកពីគ្រួសារមន្ត្រីចាស់ហើយទោះជាគេជឿលើប្រជាធិបតេយ្យនិងសាធារណរដ្ឋបារាំងតែគេក៏នៅតែរក្សាសុជីវធម៌បែបមនុស្សក្នុងរាជវាំងបានល្អខុសពីណាប៉ូឡេអុងដែលមកពីគ្រួសារកសិករដែលកោងកាចពេលខ្លះចូលចិត្តប្រើអំពើហិង្សាមាននរណាទៀតទេដែលណាប៉ូឡេអុងកោតសរសើរច្រើនជាងតាឡឺរ៉ង់គាត់មានអារម្មណ៍ច្រណែនភាពឆ្លៀសវៃនិងសមត្ថភាពក្នុងការទាក់ទាញចិត្តមនុស្សស្រីរបស់តាឡឺរ៉ង់ដូច្នេះហើយទើបគាត់ព្យាយាមគ្រប់វិធីក្នុងការទាក់ទាញឲ្យតាឡឺរ៉ង់មកនៅក្បែរខ្លួនគាត់ដោយសង្ឃឹមថានឹងអាចបញ្ជ្រាបយកគុណសម្បត្តិរបស់តាឡឺរ៉ង់ឲ្យច្រើនបំផុតមិនបាច់សង្ស័យទេថាណាប៉ូឡេអុងផ្លាស់ប្ដូរខ្លួនឯងច្រើនខណៈដែលឡើងគ្រប់គ្រងអំណាចភាពកេងកាងនិងសំញែងអំណាចបានប្រែក្លាយជាទន់ភ្លន់ដោយសារភាពជិតស្និទ្ធជាមួយតាឡឺរ៉ង់ចូលប្រើចំណុចល្អសម្រាប់ការជ្រួសជ្រាបយកអារម្មណ៍បែបនេះឲ្យកើតមានជាប្រយោជន៍ដូចជាបើអ្នកជាមនុស្សដែលគួរឲ្យអាណិតបែបធម្មជាតិអ្នកនឹងគ្មានថ្ងៃឆ្លងផុតដែនកំណត់មួយចំនួនបានឡើយមានតែចិត្តសន្តោសប្រណីតែប៉ុណ្ណោះដែលធ្វើឲ្យអ្នកសម្រេចដូច្នេះបង្កើតទំនាក់ទំនងជាមួយមនុស្សម្នាក់នេះនោះពួកគេនឹងចែករំលែកអារម្មណ៍វិជ្ជមានដល់អ្នកជួយកម្ចាត់ជញ្ជាំងដែលឃុំអ្នកក្នុងរឿងគ្រប់យ៉ាងតែបើអ្នកជាមនុស្សដែលមានចិត្តសៅហ្មងត្រូវចូលរកមនុស្សដែលរុះរាយឬបើអ្នកចូលចិត្តនៅស្ងៀមស្ងាត់ចូលជំរុញខ្លួនឯងឲ្យទៅចងមិត្តជាមួយចូលចិត្តរាប់អានអ្នកដទៃគុំទៅពាក់ព័ន្ធនឹងមនុស្សដែលមានចំណុចខ្វះខាតដូចអ្នកព្រោះមានតែបន្ថែមឧបសគ្គចំពោះភាពរីកចម្រើនរបស់អ្នកទេចូលធ្វើឲ្យវាคล้ายជាច្បាប់ជីវិតរបស់អ្នកនោះអ្នកនឹងទទួលបានផលប្រយោជន៍ជាងការព្យាបាលជំងឺសំណាងអាក្រក់ណាទាំងអស់យើងមិនអាចមើលឃើញមេរោគទេវាចូលរុនរោមរបស់មនុស្សដោយមិនប្រកាសប្រាប់តាយភាយពេញរាងកាយស្ងាត់ហើយយឺតមុននឹងអ្នកដឹងពីការឆ្លងមេរោគនេះវាក៏ឆ្លងពេញក្នុងខ្លួនអ្នកសរុបមកចូលស្វែងរកមនុស្សសំណាងល្អអ្វីដែលល្អជានិច្ចចូលសេពគប់ពួកគេតែចូលបញ្ជៀសពួកសំណាងអាក្រក់អ្វីដែលមិនល្អព្រោះភាពសំណាងអាក្រក់រមែងជាឧក្រិដ្ឋកម្មរបស់មនុស្ស
ល្ងងខ្សោយបញ្ញាហើយក្នុងក្រុមមនុស្សដែលរងផលប៉ះពាល់ពីរឿងនេះមានជំងឺអាក្រក់អ្វីដែលឆ្លងខ្លាំងដូចនេះទេចូលកុំបើកទ្វារទទួលសំណាងអាក្រក់ព្រោះបើធ្វើរឿងបែបនេះសំណាងអាក្រក់ផ្សេងនឹងតាមមករកអ្នកច្បាប់ទី11រៀនវិធីធ្វើឲ្យអ្នកដទៃត្រូវពឹងលើអ្នកពាក្យណែនាំបើត្រូវការសេរីភាពអ្នកត្រូវធ្វើខ្លួនឲ្យคล้ายជាទីត្រូវការនិងចាំបាច់សម្រាប់អ្នកផ្សេងជានិច្ចពេលអ្នកផ្សេងត្រូវពឹងលើអ្នកកាន់តែច្រើនអ្នកនឹងមានសេរីភាពកាន់តែច្រើនបើអ្នកអាចធ្វើឲ្យសេចក្តីសុខនិងភាពរុងរឿងរបស់អ្នកដទៃត្រូវពឹងលើអ្នកបានអ្នកនឹងគ្មានអ្វីដែលត្រូវខ្លាចទេដូច្នេះចូលកុំប្រៀបធៀបអ្វីទៅពួកគេច្រើនពេកដើម្បីធ្វើឲ្យពួកគេត្រូវពឹងលើអ្នកជានិច្ចគន្លឹះឆ្ពោះទៅរកអំណាចចំពោះអំណាចខ្ពស់បំផុតគឺអំណាចក្នុងការធ្វើឲ្យអ្នកដទៃធ្វើតាមបំណងរបស់អ្នកបើអ្នកអាចធ្វើបានដោយមិនចាំបាច់បង្ខំឬបំផ្លាញពួកគេឬពួកគេរីករាយលះបង់ដើម្បីធ្វើអ្វីដែលអ្នកប្រាថ្នាមានន័យថាអ្នកណាក៏មិនអាចប៉ះពាល់អំណាចរបស់អ្នកបានឡើយវិធីដ៏ល្អបំផុតដើម្បីឲ្យសម្រេចបាននូវស្ថានភាពដែលថានេះគឺត្រូវបង្កើតទំនាក់ទំនងក្នុងលក្ខណៈនៃការពឹងពាក់ឡើងជាមុនសិនដូចជាចៅហ្វាយនាយដែលត្រូវពឹងលើសេវាកម្មរបស់អ្នកមានន័យថាពេលស្ថិតក្នុងឋានៈដែលទន់ខ្សោយឬមិនអាចបំពេញតួនាទីដោយគ្មានអ្នកបាននាំខ្លួនឯងទៅពាក់ព័ន្ធនឹងការងាររបស់គេយ៉ាងជ្រៅរហូតបើគេខ្វះអ្នកនឹងធ្វើឲ្យចៅហ្វាយនាយរបស់អ្នកជួបបញ្ហាឬយ៉ាងហោចណាស់ក៏ត្រូវខាតពេលវេលាដ៏មានតម្លៃទៅលើការបង្វឹកអ្នកផ្សេងឲ្យធ្វើជំនួសអ្នកបើអ្នកអាចបង្កើតទំនាក់ទំនងក្នុងលក្ខណៈនេះបានវាស្មើនឹងអ្នកជាអ្នកមានប្រៀបមានអំណាចចរចាក្នុងការជំរុញចៅហ្វាយនាយឲ្យធ្វើតាមតម្រូវការរបស់អ្នកនេះជាករណីសិក្សារបស់មនុស្សដែលនៅពីក្រោយបល្ល័ង្កគឺអ្នកបម្រើរបស់ស្ដេចដែលជាអ្នកខ្លោបផ្ដាប់អំណាចពិតប្រាកដដូច្នេះចូលកុំធ្វើជាមនុស្សក្នុងចំណោមមនុស្សដែលជឿបែបខុសថាចំណុចខ្ពស់បំផុតនៃអំណាចគឺសេរីភាពព្រោះអំណាចនេះជារឿងទំនាក់ទំនងរវាងបុគ្គលអ្នកចាំបាច់ត្រូវមានដៃគូឬសូម្បីតែចៅហ្វាយនាយទុនខ្សោយដែលចាំចេញមុខជំនួសអ្នកចូលធ្វើឲ្យអ្នកផ្សេងត្រូវពឹងលើអ្នកបើអ្នកមានការកម្ចាត់អ្នកចេញគឺស្មើនឹងការបង្កើតភាពរញ៉េរញ៉ៃឬអាចបង្កការខាតបង់ហើយចៅហ្វាយនាយរបស់អ្នកនឹងមិនហ៊ានប្រថុយនឹងធ្វើបែបនោះមានវិធីជាច្រើនក្នុងការធ្វើឲ្យអ្នកមានប្រៀបជាងតែដែលសំខាន់បំផុតគឺអ្នកត្រូវមានលក្ខណៈដែលជាសមត្ថភាពពិសេសនិងច្នៃប្រឌិតហើយមិនអាចរកអ្នកជំនាញផ្សេងមកប៉ះប៉ូវបានដោយងាយតាមពិតអ្នកមិនចាំបាច់មានសមត្ថភាពពិសេសដែលពិបាកនឹងរកផ្ទឹមមានទេត្រឹមតែអ្នកមានជំនាញដែលធ្វើឲ្យអ្នកលេចធ្លោឬខុសប្លែកពីមនុស្សទូទៅអ្នកគួរបង្កើតស្ថានភាពដែលអ្នកអាចតបជាប់ទំនាក់ទំនងជាមួយចៅហ្វាយនាយឬអ្នកអាចមានអំណាចដទៃផ្សេងទៀតខណៈដែលចៅហ្វាយនាយរបស់អ្នកពិបាកស្វែងរកអ្នកផ្សេងដែលមានសមត្ថភាពដូចអ្នកតែបើអ្នកមិនសំខាន់ដល់ថ្នាក់នោះទេអ្នកត្រូវរកវិធីធ្វើឲ្យខ្លួនឯងមើលទៅជាមនុស្សសំខាន់ឲ្យបានការដែលលោក Henry Kissinger អាចយកដូចខ្លួនពីរឿងរ៉ាវចលាចលដែលកើតឡើងលើរាជរដ្ឋាភិបាលរបស់ប្រធានាធិបតី Nixon មិនមែនព្រោះគាត់ជាអ្នកការទូតល្អបំផុតរបស់ Nixon ទេព្រោះតាមពិតទៅមានមនុស្សផ្សេងដែលធ្វើតួនាទីចរចាដ៏ល្អនិងមិនមែនព្រោះលោក Nixon និង Kissinger អាចធ្វើការជាមួយគ្នាបានល្អទេតែព្រោះគាត់បានយកខ្លួនទៅ
ទៅចងជាមួយនឹងគម្រោងនយោបាយរហូតបើខ្វះឬកម្ចាត់គាត់ចេញប្រកាសជាការចលនាជាមិនខានបើអ្នកអាចធ្វើឲ្យខ្លួនឯងនៅក្នុងឋានៈនោះបានការកម្ចាត់អ្នកក៏ស្មើនឹងការខាត់បងដ៏ធំការដែលធ្វើឲ្យអ្នកផ្សេងទៅពឹងលើអ្នកវិធីមួយគឺប្រើបច្ចេកទេសស៊ើបការសម្ងាត់ការដែលយើងដឹងអាថ៌កំបាំងរបស់អ្នកផ្សេងមុនព័ត៌មានដែលពួកគេមិនចង់ឲ្យមនុស្សទូទៅដឹងស្មើនឹងជោគវាសនារបស់គេស្ថិតក្នុងដៃរបស់អ្នកហើយអ្នកជាបុគ្គលដែលអ្នកណាក៏មិនអាចប៉ះបានរដ្ឋមន្ត្រីដែលគ្រប់គ្រងកងពលប៉ូលីសជាច្រើនអ្នកបានឡើងកាន់តំណែងរយៈពេលយូរពួកគេអាចបង្កើតឬបំផ្លាញប្រមុខរដ្ឋណាក៏បានឬក្នុងករណីរបស់ JNGR ដែលជាប្រធានផ្នែកអង្គភាពស៊ើបការសម្ងាត់របស់អាមេរិកតែទូនាទីដែលថានេះគ្មានភាពថិតថេរឡើយហើយត្រូវប្រុងប្រយ័ត្នខ្លួនរហូតថាអំណាចអាចរបូតពីដៃពេលណាក៏បានអ្នកគ្មានអ្វីរស់នៅយ៉ាងសេចក្តីសុខទេបើបែបនេះយើងនៅយល់ថាអំណាចល្អទៀតទេបើវាធ្វើឲ្យយើងគ្មានក្តីសុខផងនោះវាដាស់តឿនចុងក្រោយចូលកុំគិតថាការដែលចៅហ្វាយនាយត្រូវពឹងលើអ្នកនឹងធ្វើឲ្យគេស្រឡាញ់អ្នកតាមពិតនោះគេមិនអាចពេញចិត្តនឹងខ្លាចអ្នកក៏ថាបានតែដោយដែលនីកូឡាស់និយាយថាការធ្វើជាទីស្អប់ល្អជាងធ្វើជាទីស្រឡាញ់ព្រោះអ្នកស្រឡាញ់គ្រប់គ្រងវាបានការពឹងលើអារម្មណ៍ដែលហ្មត់ចត់និងងាយប្រែប្រួលដូចជាក្តីស្រឡាញ់និងមិត្តភាពគឺមានតែធ្វើឲ្យអ្នកមិនគង់វង្សដូច្នេះការធ្វើឲ្យអ្នកផ្សេងត្រូវពឹងលើអ្នកព្រោះខ្លាចផលប៉ះពាល់ដែលនឹងបាត់បង់អ្នកល្អជាងបានទទួលក្តីស្រឡាញ់ទៅទៀតតួយ៉ាងពណ៌ដែលពោពេញដោយបន្លានៅពីក្រោយវាគឺឫសដែលចាក់ជ្រៅទៅក្រោមចំណែកខាងលើជាវល្លិដែលរុំព័ទ្ធជុំវិញដើមឈើវាតាមសសរនិងបង្អួចបើអ្នកត្រូវការកម្ចាត់វាអ្នកនឹងត្រូវធ្វើការយ៉ាងធ្ងន់ធ្ងរដូច្នេះចូលបណ្ដោយឲ្យវាតោងទៅរឿយៗល្អជាងសរុបមកចូលធ្វើឲ្យអ្នកដទៃត្រូវពឹងលើអ្នកព្រោះអ្នកនឹងបានប្រយោជន៍ពីការពឹងពាក់នោះច្រើនជាងការបង្ហាញការអាណិតអាសូរព្រោះពេលមនុស្សយើងបានទទួលទឹកបំបត្តិស្រេចហើយស្មើនឹងការបែរខ្នងដាក់អណ្ដូងព្រោះគេមិនត្រូវការវាទៀតទេនៅពេលណាដែលការពឹងពាក់បាត់ទៅមេត្រីភាពអន់លំទោននិងការគោរពក៏បាត់ទៅដូចគ្នាដូច្នេះត្រូវធ្វើដល់ថ្នាក់ដែលសូម្បីតែព្រះរាជាក៏ត្រូវពឹងលើជំនួយពីអ្នកច្បាប់ទី12ប្រើភាពស្មោះត្រង់និងការចែករំលែកដើម្បីធ្វើឲ្យភាគីម្ខាងទៀតមានផ្លូវការពីខ្លួនឯងពាក្យណែនាំពាក្យសម្ដីឬទង្វើដែលស្មោះត្រង់តែម្ដងវាអាចបិទបាំងពាក្យសម្ដីឬទង្វើមិនស្មោះត្រង់បានច្រើនដងការបង្ហាញភាពស្មោះត្រង់និងចិត្តទូលាយយ៉ាងបើកចំហវាជួយឲ្យទំនាក់ទំនងអ្នកល្អប្រសើរជាងមុនពេលណាដែលអ្នកបង្ហាញភាពស្មោះត្រង់ហើយតាំងចិត្តរបស់អ្នកអាចចោះទម្លុះប្រព័ន្ធការពារឬអាវក្រោះរបស់ភាគីម្ខាងទៀតបានអ្នកនឹងអាចបញ្ចុះបញ្ចូលចិត្តនិងគ្រប់គ្រងពួកគេបានដោយបំណងគន្លឹះឆ្ពោះទៅរកអំណាចសារៈសំខាន់ចំពោះការលាក់បាំងការពិតគឺការបង្វែរការចាប់អារម្មណ៍ទៅខាងផ្សេងព្រោះធ្វើឲ្យអ្នកមានពេលវេលានិងចន្លោះទំនេរឲ្យធ្វើរឿងផ្សេងដែលពួកគេមើលមិនឃើញហើយទង្វើជាក្តីមេត្តាឬស្មោះត្រង់រមែងជាលក្ខណៈនៃការបង្វែរការចាប់អារម្មណ៍ដែលមានប្រសិទ្ធភាពព្រោះជាការដកការសង្ស័យរបស់អ្នកដទៃធ្វើឲ្យពួកគេទុកចិត្តអ្នកច្រើនឡើងសម័យចិនបុរាណហៅរឿងនេះថាចូលឲ្យមុននឹងទទួលព្រោះការផ្លោះឲ្យនេះវាធ្វើឲ្យអ្នកទទួល
មើលមិនឃើញថាខ្លួនកំពុងត្រូវបាត់បង់អ្វីម្យ៉ាងជាយន្តការដែលផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនអនេកការឲ្យមុននឹងទទួលជួយធ្វើឲ្យរឿងផ្សេងៗល្អប្រសើរឡើងអាចទាមទារផលប្រយោជន៍នៅពេលក្រោយឬយ៉ាងហោចណាស់ក៏ដើម្បីបង្វែរការចាប់អារម្មណ៍ដែលការឲ្យនេះអាចធ្វើបានច្រើនយ៉ាងគឺអាចជាកាដូទង្វើដែលមានទឹកចិត្តឬផ្ដល់នូវសិទ្ធិពិសេសដោយស្មោះត្រង់មិនថាត្រូវបាត់បង់អ្វីក៏ដោយការបង្ហាញភាពស្មោះត្រង់វាស័ក្តិសមបំផុតក្នុងពេលដែលអ្នកប្រឈមមុខនឹងនរណាម្នាក់លើកដំបូងយើងគ្រប់គ្នាសុទ្ធតែមានទម្លាប់មួយចំនួនអារម្មណ៍ពេញចិត្តលើកដំបូងនឹងដក់ជាប់ក្នុងចិត្តរយៈពេលយូរប្រសិនបើមានអ្នកណាជឿថាអ្នកជាមនុស្សមិនស្មោះត្រង់តាំងពីចាប់ផ្ដើមបង្កើតទំនាក់ទំនងដំបូងត្រូវប្រើមនុស្សចំនួនច្រើនជួយបញ្ជាក់ថាវាមិនពិតនេះហើយជាឱកាសដែលអ្នកនឹងចាត់ការតាមចិត្តតែទង្វើដែលស្មោះត្រង់តែម្យ៉ាងមិនគ្រប់គ្រាន់ទេអ្វីដែលត្រូវការនោះគឺកេរ្តិ៍ឈ្មោះនិងភាពស្មោះត្រង់ដែលសន្សំពីទង្វើច្រើនដងតែមិនចាំបាច់ត្រូវរៀងលំដាប់ទេពេលណាដែលអ្នកអាចបង្កើតភាពស្មោះត្រង់ប្រភេទនេះបានហើយពិបាកនឹងមានអ្នកណាមកឆក់យកវាចេញពីអ្នកបានឡើយម្ចាស់ក្រុងវូនៃនគរឆេងកាលពីសម័យចិនបុរាណសម្រេចចិត្តថាដល់ពេលដែលត្រូវចូលគ្រប់គ្រងអាណាចក្រហួលដែលកំពុងតែរឹងមាំនិងមានអំណាចកាន់តែខ្លាំងឡើងហើយតែគាត់មិនបាននិយាយពីផែនការឲ្យអ្នកណាស្ដាប់ទេហើយបានរៀបការជាមួយកូនស្រីម្នាក់របស់អ្នកគ្រប់គ្រងក្រុងហួលក្រោយមកគាត់ក៏បើកការប្រជុំថ្នាក់មន្ត្រីរបស់គាត់ខ្ញុំកំពុងគិតរឿងលើកកម្ពស់វិស័យទាហានយើងគួរវាយក្រុងណាល្អតែចម្លើយគាត់គិតទុកហើយពេលមន្ត្រីម្នាក់ឆ្លើយថាគួរតែវាយក្រុងហ៊ូពេលនោះម្ចាស់ក្រុងវូធ្វើជាខឹងហើយក៏និយាយថាពេលនេះហ៊ូជាក្រុងបងប្អូនរបស់យើងហេតុអ្វីក៏លោកណែនាំឲ្យវាយក្រុងហ៊ូហើយក៏បញ្ជាឲ្យសម្លាប់មន្ត្រីម្នាក់នោះពេលម្ចាស់ក្រុងហ៊ូដឹងរឿងនេះហើយពិចារណាទង្វើដែលបង្ហាញភាពស្មោះត្រង់រួមទាំងការរៀបការរវាងកូនស្រីរបស់ខ្លួននិងម្ចាស់ក្រុងវូផងទើបមានអារម្មណ៍កក់ក្ដៅនិងមិនបានគិតរកវិធីការពារខ្លួនពីការរុករានរបស់ម្ចាស់ក្រុងវូត្រឹមតែ2-3សប្តាហ៍ក្រោយកងទ័ពរបស់ម្ចាស់ក្រុងវូក៏វាយចូលក្រុងហ៊ូហើយអាចយកឈ្នះបានដោយងាយភាពស្មោះត្រង់ជាវិធីល្អបំផុតក្នុងការដកការសង្ស័យប៉ុន្តែមិនមែនមានតែវិធីនេះមួយទេទង្វើដែលមើលទៅខ្ពង់ខ្ពស់និងគ្មានភាពអាត្មានិយមក៏ជាវិធីដ៏ល្អមិនចាញ់គ្នាដែរតែបើឲ្យល្អបំផុតគួរតែបែរជាការបង្ហាញការមានទឹកចិត្តព្រោះមានមនុស្សតិចណាស់ដែលបដិសេធអំណោយសូម្បីតែអំណោយដែលបានពីសត្រូវហើយនោះជាហេតុផលដែលនេះជាវិធីល្អបំផុតក្នុងការដកការសង្ស័យរបស់ភាគីម្ខាងទៀតពីព្រោះអំណោយបានទាញភាពជាក្មេងក្នុងខ្លួនរបស់យើងចេញមកធ្វើឲ្យរនាំងការពារខ្លួនរបស់យើងទៀតជាងមុនទោះបីយើងមិនសូវទុកចិត្តទង្វើរបស់អ្នកផ្សេងក៏ដោយក្នុងរឿងអំណោយនេះយើងមិនសូវគិតថាវាមានចេតនាផ្សេងលាក់បាំងទេដែលរមែងផ្ទុយពីការបង្ហាញចេញដូច្នេះទើបអំណោយជារឿងស័ក្តិសមសម្រាប់ការបិទបាំងបំណងអាក្រក់ចូលចងចាំថាការលេងជាមួយនឹងអារម្មណ៍របស់មនុស្សដោយការបង្ហាញក្តីមេត្តាជាយុទ្ធសាស្ត្រដែលអាចធ្វើឲ្យភាគីម្ខាងទៀតដែលមានសក្តានុពលខ្លាចជាក្មេងដែលងាយស្ដាប់បង្គាប់តែត្រូវប្រើយ៉ាងប្រុងប្រយ័ត្នព្រោះបើអ្នកផ្សេងមើលដឹងអារម្មណ៍កក់ក្ដៅនឹងក្លាយជាភាពខឹងស្អប់និងមិនទុកចិត្តដូច្នេះបើអ្នកមិនអាចបង្ហាញភាពស្មោះត្រង់បានទេកុំលេងជាមួយភ្លើងអជាងមនុស្សភាគច្រើនគិតតែរឿងខ្លួនរហូតគិតថាគ្មានអ្វីគួរឲ្យចាប់អារម្មណ៍ពិតប្រាកដដូចជាខ្លួនឯងទៀតទេពួកគេតែងគិត
ដល់តែរឿងខ្លួនឯងរលើកដែលមានការនិយាយដល់រឿងអ្វីក៏ដោយហើយការចាប់អារម្មណ៍ទាំងអស់របស់ពួកគេរមែងផ្ដោតទៅលើរឿងដែលប៉ះពាល់ចំពោះពួកគេផ្ទាល់ប៉ុណ្ណោះច្បាប់ទី13ចង់សុំជំនួយពីនរណាម្នាក់ត្រូវប្រើផលប្រយោជន៍បញ្ឆោតមិនមែនដើម្បីក្តីមេត្តាករុណាទេពាក្យណែនាំបើចាំបាច់សុំជំនួយពីសម្ព័ន្ធមិត្តកុំខាត់ពេលលើកគុណស្រ័យនិងទង្វើល្អរបស់អ្នកកាលពីអតីតព្រោះបើអ្នកមិនលើកមកនិយាយទេគេនឹងរកវិធីគេចពីអ្នកពេលដែលអ្នកសុំឬចង់ចូលធ្វើជាដៃគូជាមួយគ្រូអ្នកគួរប្រាប់ថាការងារលើកនេះនឹងមានប្រយោជន៍ចំពោះគេបែបណាព្យាយាមបញ្ជាក់ចំណុចនេះវានឹងធ្វើឲ្យគេតបស្នងយ៉ាងអន្ទះសារទោះឃើញថាខ្លួននឹងទទួលបានផលប្រយោជន៍អ្វីខ្លះគន្លឹះឆ្ពោះទៅរកអំណាចក្នុងការស្វែងរកអំណាចអ្នកនឹងឃើញថាខ្លួនឯងស្ថិតក្នុងឋានៈដែលត្រូវសុំជំនួយពីអ្នកដែលមានអំណាចខ្លាំងជាងអ្នកវាជាហេតុធ្វើឲ្យអ្នកត្រូវមានសិល្បៈក្នុងការសុំជាសិល្បៈមួយដែលអាស្រ័យទៅលើសមត្ថភាពក្នុងការស្វែងយល់ពីបុគ្គលដែលអ្នកត្រូវតាក់ទងជាមួយមិនមែនទៅជំទាស់ឬមានបញ្ហាជាមួយទេការដែលមនុស្សភាគច្រើនមិនជោគជ័យក្នុងរឿងនេះក៏ព្រោះពួកគេរវល់តែជាប់ក្នុងអន្ទាក់នៃតម្រូវការនិងក្តីប្រាថ្នារបស់ខ្លួនឯងពួកគេតែងចាប់ផ្ដើមដោយការសន្មតថាពួកគេមិនមានសិល្បៈក្នុងការទៅសុំជំនួយពីមនុស្សដែលពួកគេត្រូវការព្រោះគិតថាគ្មានផលប្រយោជន៍តខ្លួនឬចង់បានផលប្រយោជន៍អ្វីពីការសុំជំនួយលើកនេះទេពួកគេនឹងនិយាយដូចតម្រូវការរបស់ខ្លួនជារឿងសំខាន់ខ្លាំងចំពោះមនុស្សទាំងអស់នោះទាំងការគិតពួកគេមិនខ្វល់សោះក៏ថាបានហើយពេលខ្លះក៏លើកពីគោលបំណងឬអារម្មណ៍ស្រឡាញ់និងភាពកតញ្ញូមកនិយាយពួកគេគិតតែនិយាយពីរូបភាពរួមទាំងដែលតាមពិតក្នុងជីវិតប្រចាំថ្ងៃមានរឿងដែលគួរឲ្យចាប់អារម្មណ៍ច្រើនជាងអ្វីដែលពួកគេមិនយល់គឺសូម្បីមនុស្សដែលមានអំណាចខ្លាំងបំផុតក៏មានតម្រូវការអ្វីម្យ៉ាងលាក់ក្នុងចិត្តដែរហើយបើអ្នកមិនធ្វើអ្វីដែលទាក់ទាញឬផ្ដល់ប្រយោជន៍ដល់ពួកគេទេពួកគេនឹងយល់ថាអ្នកគ្រាន់តែជាមនុស្សដែលអស់ផ្លូវដើរតែប៉ុណ្ណោះដំណាក់កាលសំខាន់មួយក្នុងការស្វែងរកអំណាចគឺត្រូវស្វែងយល់ពីអ្នកដទៃដូចជាមនុស្សឆ្មើងឆ្មៃឬអត់គេចាប់អារម្មណ៍កេរ្តិ៍ឈ្មោះឬជំហរផ្នែកសង្គមរបស់ខ្លួនដែរឬទេគេមានគូបដិបកដែលអ្នកអាចជួយគេចាត់ការបានឬអត់ឬគេគ្រាន់តែចាប់អារម្មណ៍លុយនិងអំណាចតែប៉ុណ្្នឹងទេពេលដែលអាណាចក្រម៉ុងហ្គោបានរុករានចិនក្នុងសតវត្សទី12ពួកគេគំរាមថានឹងបំផ្លាញវប្បធម៌ដែលមានអាយុជាង 1000 ឆ្នាំឲ្យរលាយអស់ចិនគីខាន់មេដឹកនាំរបស់ម៉ុងហ្គោមិនយល់ថាចិនមានតម្លៃអ្វីទេព្រោះប្រទេសនេះខ្វះវាស្មៅសម្រាប់ចិញ្ចឹមសេះរបស់ខ្លួនទើបគាត់សម្រេចចិត្តថាត្រូវតែបំផ្លាញក្រុងផ្សេងៗឲ្យតិចទីដោយសារជឿថាការបំផ្លាញលើកនេះប្រហែលជាល្អជាងយ៉ាងហោចណាស់ក៏មានកន្លែងទំនេរសម្រាប់ដាំស្មៅចិញ្ចឹមសេះដែរមនុស្សដែលជួយចិនឲ្យរួចផុតពីក្តីវិនាសនេះមិនមែនជាទាហានមេទ័ពឬស្ដេចទេតែជាបុរសដែលមានឈ្មោះថាយេលូឈូតាសៃដែលសរសើរវប្បធម៌ដ៏ខ្ពង់ខ្ពស់របស់ចិនគាត់អាចរកវិធីធ្វើឲ្យខ្លួនក្លាយទៅជាទីប្រឹក្សាដែលទទួលបានការទុកចិត្តខ្លាំងសម្រាប់ចិនគីសខាន់ហើយព្យាយាមបញ្ចុះបញ្ចូលដល់ចិនគីសខាន់ថាគេអាចបង្កើតភាពស្រុកស្រំឲ្យអាណាចក្រនេះបានដោយគ្រាន់តែយកពន្ធអាករពីមនុស្សដែលរស់នៅក្នុងប្រទេសជំនួសឲ្យការបំផ្លាញឲ្យរលាយអស់រឿងនេះចិនគីខាន់ឃើញថាជាហេតុផលល្អដែរក៏ព្រមធ្វើតាមពាក្យណែនាំរបស់យេលូឈូតាសៃពេលជេគីខាន់វាយយកក្រុងខៃហ្វុងបានសម្រេចក្រោយពីត្រូវចំណាយពេលយ៉ាងយូរទើប
សម្រាប់ចិត្តប្រហារជីវិតអ្នកស្រុកដោយដែលធ្វើដាក់ក្រុងផ្សេងដែលប្រឆាំងតែយេលូឈូតាសៃប្រាប់ថាជាងសិប្បកម្មនិងវិស្វករថ្វីដៃល្អៗរបស់ចិនសុទ្ធតែនាំគ្នារត់មកនៅទីក្រុងនេះដូច្នេះគួរតែទុកជីវិតដើម្បីប្រើប្រយោជន៍ពីពួកគេល្អជាងហើយចិនគិតខានក៏ព្រមធ្វើតាមមិនមែនព្រោះអារម្មណ៍អាណិតទេតែព្រោះយេលូឈូតាសៃស្គាល់ចិនគិតខានច្បាស់ថាមានដើមកំណើតពីកសិករកំណាចដែលមិនឃើញពីគុណតម្លៃវប្បធម៌ឬអ្វីច្រើនជាងការធ្វើសង្គ្រាមតែប៉ុណ្ណោះដូច្នេះទើបយេលូឈូតាសៃប្រើវិធីទាក់ទាញអារម្មណ៍ដែលប្រើបានផលជាមួយនឹងចិនគិតខានដែលលោភលន់ខ្លាំងនោះឯងភាពអាត្មានិយមឬផលប្រយោជន៍ផ្ទាល់ខ្លួនគឺប្រៀបបាននឹងមេកម្លាំងដែលអាចរុញច្រានមនុស្សយើងបានប្រសិនបើអ្នកធ្វើឲ្យពួកគេឃើញថាអ្នកអាចបំពេញតម្រូវការពួកគេបានការប្រឆាំងរបស់ពួកគេនឹងបាត់ទៅហើយខណៈដែលអ្នកបោះជំហានដើម្បីឲ្យបានមកនៅអំណាចអ្នកត្រូវបង្វឹកខ្លួនឯងឲ្យយល់ពីគំនិតអ្នកដទៃមើលថាអ្វីជាតម្រូវការនិងផលប្រយោជន៍របស់ពួកគេគួរកម្ចាត់អារម្មណ៍ផ្ទាល់ខ្លួនរបស់អ្នកដែលជាវាំងននបាំងការពិតបានយ៉ាងម៉េចចូលហ្វឹកហាត់សិល្បៈនេះឲ្យជំនាញដើម្បីសម្រេចគោលដៅទៅតាមដែលអ្នកត្រូវការតួយ៉ាងចំណងដែលរឹតណែនមិនឲ្យរបូតចំណងនៃក្តីមេត្តានិងភាពកតញ្ញូវានឹងក្លាយជាសរសៃអំបោះពុកផុយបើរលាស់ចំណងនៃជីវិតដ៏សំខាន់នេះចំណងនៃផលប្រយោជន៍រួមគ្នាបង្កើតឡើងពីការត្បាញសរសៃអំបោះជាច្រើនសរសៃចូលគ្នាទើបមិនអាចទាញឲ្យដាច់បានងាយៗដូច្នេះអ្នកគួររក្សាចំណងទាំងអស់នេះសរុបមកមធ្យោបាយល្អបំផុតនិងងាយបំផុតក្នុងការបង្កើតសំណាងល្អឲ្យខ្លួនឯងគឺការធ្វើឲ្យអ្នកផ្សេងឃើញថាការគាំទ្រអ្នកនឹងធ្វើឲ្យពួកគេទទួលបានផលប្រយោជន៍ដែរ